អ្នកត្រូវតែរៀនពីអ្វីដែលបានកើតឡើងនឹងចូលកុំខ្លាចធ្វើអ្វីទៅមានកំហុសតែអ្នកមិនត្រូវធ្វើឲ្យមានកំហុសដដែលជាលើកទី2នោះទេនេះគឺជាសម្ដីរបស់លោកអាគីអូមូរីតាថ្ងៃទី27ខែមេសាឆ្នាំ2019គឺជាវេទិកាទី28និយាយអំពីភាពជាអ្នកមានកំពូលរបស់លោកអាគីអូមូរីតាសហស្ថាបនិកក្រុមហ៊ុនកំពូលបច្ចេកវិទ្យា Sony វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មបរិគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកអាគីអូមូរីតាមានដូចជាទី1សិក្សាទីផ្សារនៅតាមដងផ្លូវមូរីតាមិនចូលចិត្តពាក្យស្រាវជ្រាវទីផ្សារទេតែគាត់ឲ្យតម្លៃការសង្កេតដោយយកចិត្តទុកដាក់តើមនុស្សកំពុងធ្វើអ្វីនៅតាមដងផ្លូវតើពួកគេកំពុងប្រើប្រាស់អ្វីតើពួកគេកំពុងស្ដាប់អ្វីតើអ្វីដែល Sony អាចធ្វើបានដើម្បីឲ្យពួកគេទទួលបានបទពិសោធន៍កាន់តែល្អប្រសើរទាំងនេះគឺជាអ្វីដែលមូរីតាបានរៀនសម្រាប់គំនិតច្នៃប្រឌិតនិងការបង្កើតថ្មីរបស់គាត់គាត់ជឿទៅលើការពិនិត្យការអនុវត្តជាក់ស្ដែងនិងញាណខាងក្នុងរបស់គាត់ទី2បង្កើតទីផ្សារសម្រាប់ពិភពលោកមូរីតាបានបង្កើតយុទ្ធនាការទីផ្សារដ៏ជោគជ័យដោយគាត់បានធ្វើការផ្លាស់ប្ដូរពីក្រុមហ៊ុនក្នុងស្រុកទៅជាសាជីវកម្មពហុជាតិសាសន៍ដ៏ធំបំផុតរបស់ពិភពលោកគាត់និយាយថាការផ្សព្វផ្សាយពាណិជ្ជកម្មនឹងមិនអាចធ្វើឲ្យផលិតផលមិនល្អមាននិរន្តរភាពនោះទេគាត់ចង់ឲ្យឈ្មោះក្រុមហ៊ុនត្រូវបានគេទទួលស្គាល់និងក្នុងការចងចាំគ្រប់ជាតិសាសន៍Sony មានន័យថាសំឡេងយុវជនដែលពោពេញទៅដោយធម៌ពលនឹងមានអនាគតភ្លឺថ្លាត្រចះត្រចង់ទី3អ្នកគ្រប់គ្រងគឺមានន័យថាអ្នកជំរុញឲ្យមានការបង្កើតថ្មីអ្នកគ្រប់គ្រងគឺមានតួនាទីសំខាន់ណាស់ដើម្បីដឹងពីរបៀបធ្វើឲ្យបុគ្គលិកមានសមត្ថភាពបង្កើតថ្មីមូរីតាជឿថាមនុស្សគ្រប់គ្នាគឺសុទ្ធតែមានសមត្ថភាពបង្កើតថ្មីតែមនុស្សតិចណាស់ដែលដឹងពីរបៀបធ្វើវាគាត់បានបង្កើតកម្មវិធីចុះទស្សនកិច្ចនៅតាមរោងចក្រនីមួយៗរបស់គាត់និងព្យាយាមជួបជាមួយបុគ្គលិកម្នាក់ៗគាត់ចង់ធ្វើឲ្យប្រាកដថាបុគ្គលិករបស់គាត់គឺមានអារម្មណ៍ជាអ្នករួមអាជីពការងារជាជាងគ្រាន់តែជាឧបករណ៍សម្រាប់គេប្រើប្រាស់ទី4ជំនះទំលាប់ចាស់និងផ្លាស់ប្ដូរស្ថានភាពថ្មីនៅឆ្នាំ1989មូរីតាបានរួមជាមួយនឹងអ្នកនយោបាយនិយាយត្រង់អត់សំចៃមាត់ម្នាក់សរសេរសៀវភៅមួយក្បាលក្រុមចំណងជើងថា The Japan Can Say No មានន័យថាជប៉ុនដែលអាចនិយាយថាទេឬមិនព្រមដោយសារសម្ដីក្នុងសៀវភៅនេះគាត់ត្រូវបានគេចាត់ទុកថាគឺជាអ្នកជំនួយម្នាក់ដ៏មានអំណួតហើយអ្នកជំនួយខ្លះបានបដិសេធមិនធ្វើអាជីវកម្មជាមួយនឹងគាត់តែម្ដងសម្រាប់គាត់ការនិយាយដែលផ្ទុយទៅនឹងការអនុវត្តជាក់ស្ដែងគឺមិនមែនជាធម្មជាតិរបស់គាត់ទេវាគឺជាឆន្ទៈរបស់មូរីតាដើម្បីជំនះនឹងទំលាប់ចាស់ទី5បង្កើតទីផ្សារដែលមិនទាន់មានមូរីតាយល់ថាគាត់មិនចាំបាច់បង្កើតផលិតផលដើម្បីបំពេញសក្តីត្រូវការរបស់ទីផ្សារទេតែគាត់អាចបង្កើតទីផ្សារដោយខ្លួនឯងទាំងនេះគឺជាមេរៀនមួយដែលបានដិតជាប់ជាមួយនឹងគាត់និងក្រុមហ៊ុនរបស់គាត់ជារៀងរហូតគាត់ដឹងថាទីផ្សារមានការប្រកួតប្រជែងខ្ពស់ណាស់ហើយគាត់មានជំនឿថាមធ្យោបាយតែមួយគត់ដែលអាចធ្វើឲ្យក្រុមហ៊ុនរបស់គាត់អាចឈរជើងបានគឺបង្កើតផលិតផលដែលមានការច្នៃប្រឌិតកំពូលនិងមានគុណភាពកំពូលសម្រាប់អ្នកប្រើប្រាស់
សរុបសេចក្តីមកដើម្បីបង្កើតទីផ្សារសម្រាប់ពិភពលោកចាំបាច់ត្រូវសិក្សាទីផ្សារនៅតាមដងផ្លូវបង្កើតទីផ្សារដែលមិនទាន់មានជំនះទំលាប់ចាស់និងផ្លាស់ប្ដូរស្ថានភាពថ្មីហើយអ្នកគ្រប់គ្រងគឺមានន័យថាជាអ្នកជំរុញឲ្យមានការបង្កើតថ្មីដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ